M60 ចេញដំណើរទៅស្រុកកាឡាបុរវត្តខេត្តស្ទឹងត្រែងថ្ងៃទី26ខែ11 2022 26ខែ11 2022ចេញទៅស្រុកកាឡាបុរវត្តខេត្តស្ទឹងត្រែងអរគុណអតិថិជនដែលគាំទ្រដល់ពូម៉ាភេងហេងៗ